cây. Địch mình ta đứng trên tư cầm. បាកាស៊ូការីមានជាស្ករ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពេញកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសក្តិម្ចាស់ក្សត្រីប្រើគ្រីមឌីអតោះចាំតើមកកូនយើងទៅតាម៉ាឆាប់ឡើងបងផាន់ដេនបងឆាប់ក្រាបឡើងមកបងបងផាន់ដេនលោកប៉ាលោកប៉ាលោកប៉ាបងញ៉ាំឡើងមកបងបងបងញ៉ាំឡើងមកបងបងញ៉ាំឡើងមកបងកូនមិនមកកូនឆាប់ទៅចោលពួកយើងខ្លាំងម្ល៉េះកូនដេតកូនដេតឆាប់ក្រោកឡើងមកកូនឆាប់ស្លាប់ទៅចោលពួកយើងម្ល៉េះក្រោកឡើងមកកូនមកកូនគិតខ្លីម្ល៉េះកូនដេតបាត់ដែរមើលចោះមីងខំចុះបដាយឯងមកជួបឯងហើយហេតុអីក៏ឯងមិនក្រោកមើលមុខបដាយរបស់ឯងទៅក្មួយដេតបាត់ដែរបាត់ដែរដឹងខ្លួនឡើងក្មួយដេតឆាប់ក្រោកឡើងហេតុអីក៏ឯងប្រយ័ត្នទៅចោលពួកយើងខ្លាំងម្ល៉េះក្រោកឡើងមើលមុខមីងមុខបដាយឯងទៅប៉ាក្រោកឡើងហេតុអីក៏ក្មួយក៏ក្មួយអាយុខ្លីម្ល៉េះក្មួយក្រោកឡើងមកគត់ដេតក្រោកឡើងមកបងដេតហេតុអីក៏បងដាច់ចិត្តទៅចោលខ្ញុំបើនៃបាក់របស់បងគាត់មិនអល់ហើយបងងាប់ឡើងមកនិយាយជាមួយនឹងគាត់ទៅក្រែងបងត្រប់ប្រាប់ខ្ញុំតើបងចង់ជួបជាមួយនឹងបាក់របស់បងខ្លួនតោះមែនទេបងចង់ជួបគាត់ណាស់ហេបងតេបងកត់ណាចាំចាំអីក្មួយដេតមកដៃក្មួយមកជួបក្មួយហើយហេតុអីក៏ក្មួយប្រយ័ត្នទៅណាក្មួយកូនបាត់ដេតបាត់ដេតកូនបាត់ដេតបាត់ដេតកូនបាត់ដេតកូនបែកូនបែច្រើនឆ្នាំហើយដែលបែរតាមរកកូនតែពេលនេះបែរជួបកូនហើយមិនក៏កូននៅស្ងៀមចឹងកូនម្ដាយកូនដេតប្រាប់ម្ដាយមកបែរមកដល់ហើយហើយបែរមកបាត់បកកូន
និយាយជាមួយម៉ែបបាត់មកកូនក្រុមលៀងបងក៏ដេកដឹងខ្លួនមកកូនមិនគួរជឿទេកូនដេកមិនគួរជឿទេបងដេកកូនកុំដេកស្ងៀមចឹងអីកូនកូនដឹងខ្លួនមកមកហើយបដាយមកបាត់មកកូនមកហើយបដាយមកកូនបាក់សុំទោសបាក់មិនបានចិញ្ចឹមកូនទេម៉ែមកជួបនឹងកូនហើយហេតុអីក៏កូនដេកនៅលើក្រែងចឹងកូនក្រោកមកនិយាយជាមួយនឹងម្ដាយក្រោកឡើងក្រោកឡើងមកកូននិយាយជាមួយនឹងម៉ែមកបាត់មកកូនក្រោកភ្លៀងមកកូនកូនមានម្ដាយបាក់ប្រដែកភ្លៀងមកកូនកូនកំណើស្ងៀមចឹងអីគុំស្រីគាត់គឺជាបង្កើតរបស់បណ្ឌិតណាកូនម៉ាស្រាប់ប្តីកូនតើឲ្យគេក្រោកឡើងបើនិយាយជាមួយនឹងបែបបាត់មកកូនកូនដេកកូនជួយហើយកូនបានដេកផងតាមមកដល់ហើយប្រាប់គេទៅថាម្ដាយរបស់គេមកហើយកំឡើងនិយាយជាមួយម្ដាយមកបាត់មកកូនបងកូនមានឡើយបងនេះបែបបដឡើយបងបងរបស់ហើយរបស់កូនហើយនេះជាបងកាត់របស់បងចារីរបស់បងចាប់ញ៉ាំឡើយបងនេះកូនក្រោកឡើងក្រោកឡើងនិយាយជាមួយបងនិយាយជាមួយបងអង្គតិចទៅកូនបានដេកកូនបានដេកកូនមានម្ដាយដេកមិនខុសសោះហើយគូនេះគឺជីវ័នឌីដែលជាចៅរបស់ជាណូចៅជាណូប្រាប់ប៉ារបស់ចៅទៅអូគេក្រោកហើយយាយមកហើយលោកយាយសំដងលោកយាយមិនបានចិញ្ចឹមពុករបស់ឯងលោកកៃចាំពេលណាដែលម៉ាក់គិតថាចង់ត្រឡប់ទៅផ្ទះវិញម៉ាក់ប្រាប់កូនចុះកូននឹងយកម៉ាក់ត្រឡប់ទៅផ្ទះវិញ